ចាជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះនាងខ្ញុំមកអាប់ដេតជូនអ្នកទាំងអស់គ្នាពីផ្កា broccoli របស់នាងខ្ញុំចាដែលបានដាំប្រហែលខែមុនហ្នឹងឥឡូវគឺល្មមកាត់ចានេះបងប្អូនមើលផ្កា broccoli នៅទីនេះគឺអាកាសធាតុពេលយប់គឺ12អង្សាហើយពេលថ្ងៃគឺ18អង្សាចា broccoli គឺប្រែពណ៌ខាងលើចេញស្វាយបន្តិចណាចានេះគឺ broccoli យើងគឺនៅកំពុងចាគឺល្មមកាត់ញ៉ាំតែម្ដងចាបងប្អូននេះដៃនាងខ្ញុំចាអូប្រហែលជាប្រពន្ធក្តាប់ដៃហ្នឹងគឺ2ដងចាធំល្មមកាត់ហើយបន្តិចទៀតនាងខ្ញុំនឹងធ្វើការកាត់ឥឡូវយើងមកឆែកមើលតើចេញផ្កាប្រមាណចាមួយនេះរៀងតូចជាងមុនបន្តិចណាវ៉ាវមានផ្កាចានេះខ្ញុំនឹកស្មាននឹងដាំបានផ្កាចឹងទេហើយនេះគឺមានផ្កាទូចដែរតែចេញខាងនេះអត់ទាន់ចេញហ្មងទេដើមនៅទូហើយខាត់ណាចាខាត់ណាគឺបានប៉ុណ្ណេះហើយខាត់ណាចាបានតែប្រហែលដើមហ្នឹងទេហើយមួយទៀតខាងនេះ broccoli ដែរនៅទូចឥឡូវតិចទៀតនឹងខ្ញុំនឹងធ្វើកាត់ហើយនេះបងប្អូនកលេចមើលទៅស្លឹក broccoli គឺមានតែកើចោះមួយគឺធម្មជាតិអត់មានប្រើថ្នាំទេហើយតកើគឺថាចាប់ម្ដង4 10ចាបញ្ជាក់ប៉ុណ្្នឹងហើយតកើអត់ងាប់ទៀតអរគុណច្រើនចំពោះការតាមដានទស្សនាយើងជួបគ្នានៅវីដេអូបន្តទៀតជម្រាបលាបាយបាយ